xưa mà trai. Tại vì mình dạ bên đó mà đã spa kể. Sao bà chia tê là xưa xanh. Bà kìa muốn làm giấy cả mùa xanh. Thôi giờ sao bà như mới ca xa mình nhắm vẫn đang sao bà nhớ. Đâu có nhà hàng. Ở con xâm lập chưa đồng bông khi em xôm anh nhà đi cổ rộp chung được xưa. Sau đó tôi tên hình chôn thằng ạ. Chị tì cổ rộp chung được xưa bông phá ôn. Tiếng nơi con sốt nâng cài ở bà tế. Đại thu xin là không cảm thi để dịch ảm rộp. Vì tới đó bà tế ô xử lý ảm rộp Canada nó có khơi nè. Cảm thi để dịch ảm rộp. Và hay thằng anh đi có mình kể vua đảm bây cho đúng không cảm thi. Vì sốc tốt bên có bà tớp ta tập mây thơ mây nó có mình càng nghe được vâng bà bị bà tế ô xử lý chà mà đã chụp chơi tới một sáng ý một sáng ý cứ chụp chơi khăn mình tên bà chụp chơi chụp chơi khăn tập cho mình đừng xa bỏ miền xe tiệt không khó hợp nó chà bỏ miền đài lịch lưu tha chị đã ra hào chụp bẹt lưu kê mình xong cứ bà nhạc sạch chà chung bộ ôn mình ở rắm ca có đô có đô rồi mới có bạc tất chất rồi mới có chà mình ở rắm tha chà depression mong khám nâng màu chị cáp bất xâm rạp của nhóm tòa rương rao ní khi nhóm bán chọp tới tăng bình ngay tị bay khai và môi chứ nam tị bôn đọc và môi bầm buôn mình lại khi nhóm bán chọp tăng bình nơi bà tê ô giả lý bình tái rồi bình đá xa bọn mình xem xem chết là nơi bà nơi bà to là hôn hay thôi mà đá xa bọn mình xem xem cứ quát lên trong nòng chương giả hai bê hay có trang dơ trình lãnh kê trình lãnh kỳ bò mình bà cứ nhóm lớp ăn lời trời bê khá nhóm tự tui dọa bàn cứ nhóm bạc tật chất nhóm trang đa trên vì sao là bạc nhóm kênh dung nhóm bạc dễ tớ nhóm nơi bà tê ô xử lý nó nhóm đó ngay trên cứ khi bạn làm trên này bê nâng cứ bò mình tranh khá lăng tên tụ mỏ ngó bà tớ đó ô xử lý cứ bà khá lăng trên nơi sổ khá mai dân tiền chân thái ô mà nè đi mà xong đài mình tới Australia bật khoa chỉ nuôi đôi kê mà đó Australia ấy bạn chỉ kê phong chân kê điện dương à yeah là phải hay nè nè sponsor nhưng còn pay khá mình tên còn pay thắng còn lụa sport ban và hai chi thằng áo bia nè châu mơ từ sam sập tóc từ mà pay tóc chiên chân á ngày nước nè châu mơ đến bàn tịch chân có tháng nhôm tha à lỡ ở bóng ở cầm nắng chuẩn này hôm nay có một bà chất rồi ấy ngày nước miền rướng sai nhôm làng show nhôm làng show chân tới có bên các kênh dùng hay có khơi bỏ miền con dùng mấy phổ xong nữa bá con dùng mấy phổ xong ở trong dùng ở tuần hình chôn khơi như bần ta vậy là chư khá một phút mình được phổ hợp ạc nghi hồ tự phân hệ với bần chân bần ta thì kê một quyền dương phê nhỏ bà chỉ mùi nâng xa bỏ miền quạt bàn giấy khlang khlang tờ lơ nhóm hay bần ta là ai vì bà bỏ khlang bần tên thôi mà đã bần sân chỉ nhẹ mơ nghe sẽ là bạc có khám ái hạ bê đô chì mơ nghi bà tê chì khôn ai chân thôi mà đá sẽ là bà có khám ai cứ chì đầm nang ai bà tê Campuchia dương chì khám ai dạ dương chì khám ai chân ta bộ cô mà nẹ nâng đài quát vô mà phó hay đài quát xa bò mình dung mà chênh nâng quát đâng bò rà mình phật ọt thả ta mà nẹ nâng quát bà thù hình chân mên tế thả ta mà nẹ nâng quát mọc đặc xóa sản bà kia ọt miên tế ọt miên tế bà được chứ này hát còn vô tập sai bật to bật to kia bà tôi sẽ nên cái chân khá quát bàn cực dàng cho bà tha viên nâng ai khởi bò miên tra đo ngay viên nâng ai bà quát hình chân quát chê nhóm quát đi được nhóm cục sắp bẹp dàng thẳng ọt vì nó như mơ đại tá một mơ ôn sơ tạ tha ở lục và nhạc sơ tạ bẹ lôi bình song hay bình giặt tơ mục năng riêng năng ấy vô lôi tạ chuẩn châm pro chuẩn châm say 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 húi về chai nha cường nhiên ấy chân bà lâng ai hay dương là bình chắc ôn tạ tu cho bà nế nhưng mà tu cho bà nế bình tay phê để khi mà tạ tu cho bà nế cứ khi mà chung mà đai được bọc nhóm mà đai được bọc nhóm mà đó phê để nhóm cho bì dân hoa mà đó bà liên phí mà đai được bọc nhóm chô chăm khi nhóm mà này ai cột แต่ก็มีสกปรกเพียบภาษาลาวก็มีสกปรกเพียบหรอบาก็โชว์จำยมยุ่งขึ้นก็สบายจัดชุมบ้านรถตะอาวกอดมะก็ทาก้นก็เคยเกยซอกสายปอมีนก้นช้านก็มีเรื่องไอ้แมนก็ดังที่น้าผัวตาก็เทียมันรู้จักก็อัดเจลีเฟซบุ๊กดังไอ้ก็ดังเสียแล้วก็ลือเกยปราบต่อต่อเนี่ยอ๋อมีไอ้ที่มะเกยพอรูปยมเล่นนั่งไงเกยแชร์คือยมไอ้ยังนะคนใต้เลยทักคนไอ้แปะลอยเก๋ให้หือดามแต่เล่ยจังๆหือดามมันเดือดไหมหนาดามโตนจังดังไงเอาขลาเนื้อสีทองเฉินให้ยืมนั่งสับสำหรับจะเป็นยมเย่ต้องยมคลายเบียเรื่องนั้นเป็นชายชายต่อตีอะไรสำหรับจังดังทาเรื่องนั้นยืมสำหรับสำรู้เนี่ยหายหรือเนื้อเรื่องนั้นยมมามันจับต่อให้มันจับให้แต่เก็บพร้อมได้เด็ดเก็บพร้อมท่านจ้าให้ได้บกโกลบกโกลได้ได้กอดเอายืมใช้ลุยนั่งสู้ทางกอดนั่งฉีดเนี่ยสัตว์นาฉีดมวยเยอะนายตีกอดสัตว์นาฉีดมวยเยอะคลั่งเลือดฉีดบอลปะโอนตีบ้า
បាទហៅកាលពីដំបូងគាត់ពេញចិត្តឲ្យលុយយើងខ្ចីកាលនេះខ្ចីប្រហែលប្រមាណដែរអូន2000ដុល្លារជាងតាមបង2000ដុល្លារគាត់2000ដុល្លារគាត់ចាហើយគាត់ពេញចិត្តឲ្យយើងខ្ចីចាបាទបាទហើយនៅពេលដែលយើងខ្ចីហ្នឹងយើងប្រាប់មូលហេតុគាត់ថាយើងខ្ចីយកទៅមើលម្ដាយយើងឈឺអញ្ចឹងហ៎អឺពេលហ្នឹងយើងខ្ចីដើម្បីបំពេញទៅឲ្យខាងចងការគេមួយដែលខ្ញុំខ្ចីចងការគេហ្នឹងការវាថ្លៃពេកចា2000ដុល្លារការ400ដុល្លារអូក្នុងមួយខែអញ្ចឹងខ្ញុំបានបងឲ្យគេប្រហែលខែទៅដល់ពេលក្រោយមកខ្ញុំបងគេអត់រត់អត់រួចចាបាទវាខែទៅមួយខែអញ្ចឹងហើយបានជាខ្ញុំខ្ចីលុយគាត់2000ដុល្លារដើម្បីខ្ញុំពង្វិលទៅឲ្យខាងនោះដើម្បីយើងអស់ការហើយយើងនៅយើងទៅនេះយើងជាគ្នាឯងយើងជាបងប្អូនរបស់គាត់បាទហើយដូចបងប្អូនរបស់គាត់បាទចំណុចត្រង់ហ្នឹងដែលខ្ញុំបានយកខ្ចីពីគាត់យកទៅឲ្យអ្នកចងការផ្សេងទៀតដើម្បីផ្ដាច់មួយយើងនៅគ្នានេះទុកចិត្តគ្នាទុកគ្នាចិត្តឲ្យអត់មានអស់ការទៀតចំណុចត្រង់ហ្នឹងយើងបាននិយាយគ្នាច្បាស់ច្បាស់ហើយចាហើយយើងនៅតែសងគាត់អញ្ចឹងគ្រាន់តែថាយើងអត់អស់ការចាហើយនៅពេលទៅបងអូនក៏បានយកលុយហ្នឹងយកទៅជួយម្ដាយនៅពេលដែលគាត់ឈឺពេលហ្នឹងខ្ញុំបានប្រាប់គាត់ដែរថាម្ដាយរបស់ខ្ញុំមិនឥឡូវនេះខ្ញុំបានបញ្ជូនទៅខ្ញុំបានសុំច្បាប់ពីកន្លែងការងារហ្នឹងផងហើយខ្ញុំបានទៅមើលគាត់នៅប្រទេសថៃហើយគាត់និយាយទៅខាងបណ្ដាសាព័ត៌មានបងប្អូនខ្លះមួយចំនួនគាត់បានដឹងដែរថាខ្ញុំមានម្ដាយរបស់ខ្ញុំកំពុងតែមានជំងឺធ្ងន់បាទគាត់កើតជំងឺដល់4 5មុខឯណោះហើយជំងឺរបស់គាត់គឺមើលអត់ជាទេបាទគឺខ្ញុំចិញ្ចឹមគាត់ដល់តែថៃអ្នកឲ្យកម្លាំងចិត្តគាត់ទេអ្វីដែលខ្ញុំបានធ្វើនេះគឺខ្ញុំចង់និយាយថាខ្ញុំចង់នៅឃើញមុខគាត់ដើម្បីហៅគាត់បាទហៅគាត់នៅមានម៉ែហៅបន្តបើខ្ញុំអត់បើមិនជាខ្ញុំអត់អត់ប្រឹងរោរោចាគេថារឿងរ៉ាវគ្រប់បែបយ៉ាងតែតែងតែមានហេតុហើយលំអលអញ្ចឹងពេលខ្លះយើងជាកូនមិនអាចសងគុណទាំងអស់អាយើងសងមិនក៏មិនអស់ដែរគឺតែតាមលទ្ធភាពយើងអាចធ្វើទៅបានសំខាន់គឺចង់ឃើញតែមុខម៉ែចាទោះបីជាមានរឿងបញ្ហាអីក៏ដោយពេលដែលខ្ញុំពេលដែលខ្ញុំយកម្ដាយរបស់ខ្ញុំទៅពេទ្យគាត់សួរថាខ្ញុំមានលុយមកពីណាខ្ញុំបានប្រាប់គាត់ថាលុយនេះខ្ញុំថតបានខ្ញុំរកបានទេខ្ញុំមកប្រាប់គាត់ថាខ្ញុំជ័យគេឬខ្ញុំចង់ការគេទេពីណាពីណាមកទេបាទហើយក្នុងពេលនេះម៉ោងនេះក៏ខ្ញុំទទួលយកនៅអ្វីគ្រប់យ៉ាងពីទស្សនវិជ្ជាដែលគាត់បានថាបានជេរហើយអ្វីដែលខ្ញុំបានរៀបតម្រាងការប៉ិតប្រាប់បងប្អូនមហាជនទាំងអស់គឺខ្ញុំបានយកលុយទៅណាទេហើយលុយក៏ខ្ញុំបានយកទៅដល់រួម4 10ម៉ឺន20ម៉ឺនដុល្លារដោយតែពីចាំបណ្ដាគេនិយាយដែរស្មានតែច្រើនត្រឹមតែ2000ដុល្លារជាងទេតែស្លាប់មកថាគាត់មានលុយនោះរាប់ម៉ឺនដុល្លារច្រើនមែនទេណាបាទចាហើយឥឡូវអញ្ចឹងតើមានពាក្យបេចផ្ដាំទៅទស្សនិកជនក៏ដូចជាបណ្ដាសាព័ត៌មានដែលគាត់ពេលខ្លះគាត់អត់តាន់ដល់បានរឿងច្បាស់ទេគាត់តែងតែស្គរអញ្ចឹងណាចំណុចត្រង់នេះគឺខ្ញុំអត់ចង់និយាយអីច្រើនគ្រាន់ថាចំណុចត្រង់នេះគឺខ្ញុំចង់ឲ្យបងប្អូនដែលគាត់មានបេះដូងនិងមានការគិតពិចារណាមួយថាតើអ្វីដែលជាការឈឺចាប់របស់ខ្ញុំដែលជាសិល្បករមួយរូបដែលខ្ញុំនិយាយត្រង់ខ្ញុំមានចំពោះក្នុងសង្គមដែរដល់ពេលខ្ញុំឃើញព័ត៌មានមួយនេះដែលចេញមកវាហាក់បីដូចជាសម្លាប់ខ្ញុំទាំងរស់បើសិនជាអ្នកសម្លាប់ខ្ញុំតើមានអ្នកណាគេរស់ស៊ីចិញ្ចឹមគ្រួសារនិងមើលថែជំងឺម្ដាយរបស់ខ្ញុំទៀតបើសិនជាឈ្មោះខ្ញុំខូចបាត់ហើយនឹងគ្មានប្រតិកម្មគ្មានបងប្អូនណាដែលហៅខ្ញុំថតទៀតទេក៏លែងជឿជាក់លើយើងហើយយើងជាបុគ្គលម្នាក់ដែលអាក្រក់បំផុតបាទអញ្ចឹងអ្វីដែលខ្ញុំនិយាយនេះគឺខ្ញុំនិយាយជាការពិតគឺដោយសារបណ្ដាញសង្គម Facebook មួយគឺជាបណ្ដាញសង្គមដែលទលំទលាយបំផុតចាអញ្ចឹងមកបានបងកាន់តែបងឃើញព័ត៌បណ្ដាព័ត៌មានមួយចំនួនខ្លះគាត់ដើម្បីចំណេញ page គាត់ចំណេញគេមើល like មើល view គាត់ share គាត់ដើម្បីលុយចូលកប៉ាល់គាត់ក៏សុចិត្តឲ្យអ្នកផ្សេងឈឺចាប់ដោយសារពាក្យសម្ដីគាត់ចំណងជឿរបស់គាត់គាត់ចំណងជឿពិឃាតណាអូនយល់លេចំណងជឿពិឃាតមែនទេអូនបាទចាមានសារព័ត៌មានមួយល្បីនៅក្នុងស្រុកខ្មែរយើងល្បីមែនតើគាត់ល្បីខ្លាំងណាស់គាត់ចោះខ្ញុំ3ដងគាត់ចោះខ្ញុំ3ដងគាត់និយាយថាមិនទាន់បោកប្រាស់ទ្រព្យសម្បត្តិគេមិនទាន់បានប្រមាណផងគេកំពុងតែបោះខ្ញុំបានឃើញគាត់3ដងផោះខ្ញុំ3ដងមនុស្សរាប់ម៉ឺនអ្នកចូលមើលប៉ុន្តែពេលដែលខ្ញុំដោះស្រាយបញ្ហារួចខ្ញុំសងរួចរួចអត់មានឃើញព័ត៌មានចេញមួយផ្សាយថាបញ្ញាសិទ្ធបានសងបានចេញជាមួយចិត្តពីរអត់មានទេព័ត៌មានមួយហ្នឹងស្រុកខ្មែរកំពុងតែចូលចិត្តមើលគាត់ខ្លាំងមែនទេហើយប្រកែធ្វើរឿងសង្គមខ្លាំងណាស់ហ្នឹងហើយរឿងសង្គមល្អខ្លាំងណាស់គាត់ធ្វើនេះសង្គមនេះមួយអញ្ចេះមួយជិះមីជួយសប្បុរសធនណាចុះចំពោះខ្ញុំជាសិល្បករម្នាក់នេះអ្នកឯងជាសារព័ត៌មានពេលដែលមានបញ្ហាហ្នឹងកើតឡើងអ្នកមានទេមកសួរខ្ញុំមកបញ្ញាសិទ្ធអើយមិនហើយណាអូនចេះមួយចេះពីរបងចង់ដឹងខនតែឃើញគេផោះពឹបយកទៅផ្សាយវឹបតគ្នាទីហ៎តគ្នាធ្វើឲ្យបងប្អូនមហាជនខ្មែរទូទាំងប្រទេសទាំងអស់ដឹងថានេះខ្ញុំអាក្រក់អញ្ចឹងខ្ញុំអាក្រក់ពេលដែលខ្ញុំល្អអ្នកមានចោះហើយពេលដែលខ្ញុំមើលម្ដាយខ្ញុំឈឺ
តើពេលម្ដាយបងអ្នកឯងឈឺអ្នកឯងសុខចិត្តមើលម្ដាយអ្នកឯងស្លាប់មែនទេអ្នកឯងមានតែខ្ចីបុលគេដើម្បីមើលម្ដាយអ្នកឯងខ្ញុំចង់និយាយភាសាបែបហ្នឹងចា៎ខ្ញុំឲ្យបងប្អូនដឹងបងឃើញតាគឺថាព័ត៌មានតារាខ្លះយើងមួយចំនួនខ្លះមានន័យថាចំណងជើងពិឃាតមែនតាមពិតគាត់គាត់សរសេរមកធ្វើឲ្យគេស្អប់អ្នកសិល្បៈហ្មងហើយមិនគាំទ្រអ្នកសិល្បៈទាំងការសកម្មភាពគ្នាលក្ខណៈដូចថាគេគូស្នេហ៍លក្ខណៈដើរលេងអញ្ចឹងគាត់សរសេរចំណងជើងមកគាត់ចូលខមមិនមកគាត់អត់ដឹងសាច់រឿងទេគាត់ជ្រេញហ្មងតាមពិតយើងអត់ដឹងខ្លួនសោះបាទគាត់គាត់ជ្រេញទៅនឹងអ្នកសរសេរចំណងជើងគាត់លេងចំណងជើងខ្លាំងដល់ពេលលេងចំណងជើងខ្លាំងអ្នកចូលទៅមើលអានវាខុសពីចំណងជើងហ្នឹងចា៎បាទធម្មតាគាត់អាភេទដែលជិតចូលមើលច្រើនវាកាន់តែបានលុយចូលក្នុងសំខាន់បងកាត់មួយទៀតថាសំខាន់សិបបញ្ញត្តិសិទ្ធិយកលុយទៅចិញ្ចឹមផងខ្ញុំអីទាំងទៅតែមិនមើលម្ដាយទេមិនអញ្ចឹងណោះចា៎ដល់ថ្ងៃនេះខ្ញុំសឹងតែរោលុយទិញឡានជិះទៅនៅកោះគេគ្មាននឹងគេគ្មានផ្ទះរាល់ថ្ងៃខ្ញុំប្រកាសជូនមហាជនខ្ញុំអត់បានមានផ្ទះនៅសម្បីតែមួយខ្ញុំជួលផ្ទះគេនៅរយៈពេល14ឆ្នាំហើយខ្ញុំជួលផ្ទះគេនៅភ្នំពេញរយៈពេល14ឆ្នាំខ្ញុំទៅម្នាក់ឯងទេគឺខ្ញុំគ្មានអ្នកណានៅជាមួយម្ដាយឯងបាទហើយម្នាក់ម្ដាយរបស់ខ្ញុំក៏នៅបាត់ដំបងអញ្ចឹងជាមួយនឹងប៉ាហើយសម្រាប់ខ្ញុំនេះនៅរស់នៅក្នុងពេញម្ដាយម្ដាយឯងដើម្បីប្រកបគុណថាការងារគឺសិល្បៈពីឥឡូវនេះគឺពេលដែលមុនផ្សារព័ត៌មានចេញផ្សាយហ្នឹងគឺខ្ញុំមានក្រេឌីតខ្លាំងមែនតើហេតុអីក្រេឌីតខ្ញុំបន្តបញ្ចប់បន្តថតរឿងបញ្ចប់នៅស្ថានីយ៍ទូរទស្សន៍2 3កន្លែងចប់ហើយអស់ហើយចេញផ្សាយបណ្ដាបណ្ដាហើយខ្ញុំក៏បានតាក់ទងមកទៅកម្មការក្រៅប្រទេសដូចជាប្រទេសអូស្ត្រាលីគាត់បានយកខ្ញុំទៅជ្រៀងខាងបន្តទៅញូហ្សេឡង់ខ្ញុំពងតែមានក្រេឌីតសត្វតែមានព័ត៌មានចេញមកបឹបចឹងតែម្ដងបាទនឹងខ្ញុំហាក់ដូចថាគិតថាគេឲ្យដំណឹងមិនដែរពេលទៅពេលឃើញព័ត៌មានយើងចឹងខាងបរទេសខាងគេចង់យកយើងទៅជ្រៀងទៅសម្ដែងហ្នឹងគេថាមិនដែរគេជឿលើព័ត៌មានដែរគាត់ថាគាត់សួរខ្ញុំដែរគាត់សួរខ្ញុំដែរគាត់ថាគាត់គិតថាឬហ្នឹងប៉ិតប្រកាសអត់ទេគាត់សួរខ្ញុំថាប៉ិតប្រកាសខ្ញុំថាចាំប៉ិតប្រកាសប៉ុន្តែប៉ុន្តែយើងដោះស្រាយរួចហើយប៉ិតប្រកាសប៉ុន្តែថាលុយប្រមាណចំនួនប្រមាណហេតុអីបានដល់ថ្នាក់បង្ហោះ Facebook ចាក៏សួរខ្ញុំដែរប៉ុន្តែខ្ញុំថាខ្ញុំអត់ចង់និយាយអីច្រើនទេឥឡូវមានអីថាផ្ញើជាពាក្យពេចន៍អីទៅនៅគាត់ទៅបងស្រីបងប្រុសបងអដឹងហ្នឹងបើថាព័ត៌មានគេចេញមកអញ្ចឹងអញ្ចឹងមានអីពាក្យអីផ្ដាំទៅគាត់ទេឬក៏អ្នកទស្សនិកជនយល់ច្រឡំមកលើយើងគាត់ហ្នឹងគាត់ណាបងគាត់បើគាត់ដាក់អត់លុយយើងខ្ចីហ៎ចាគាត់ជាម្ចាស់បំណុលចេះចាបាទសម្រាប់វេទិកានេះក៏លើកម្រាបដៃដប់អរគុណសម្រាប់ធម្មតាគាត់ជាម្ចាស់ដំណុលមានគុណបាទមានគុណមួយដែរឲ្យជាថវិកាខ្ចីដើម្បីយើងបំណោះស្រាយប៉ុន្តែគាត់នឹងសូមផ្ដាំជាចុងក្រោយថាមនុស្សណាម្នាក់ក៏មានកិត្តិយសដែរចា៎អ្នកក៏ស្រឡាញ់កិត្តិយសខ្ញុំក៏ស្រឡាញ់កិត្តិយសទោះបីជាខ្ញុំក្រទោះបីជាខ្ញុំជាកូនកសិករមានលោកកិត្តិយសទេបាទអ្វីសំខាន់បំផុតចាប់លុយសងលុយអ្វីដែលសំខាន់បំផុតគឺយើងស្រឡាញ់កិត្តិយសខ្លាំងបាទបើសិនជាខ្ញុំអ្នកធម្មតាដូចថាមិនមែនអ្នកសិល្បៈក៏គាត់ជាស្រឡាញ់កិត្តិយសដែរចុះតម្រាំតែខ្ញុំជាសិល្បៈរបស់ខ្មែរនេះដែលកំពុងតែគេហៅថាមានក្រេឌីតឲ្យបងប្អូនគាត់ស្គាល់ពេញទូទាំងប្រទេសគាត់ឃើញសារព័ត៌មានបែបហ្នឹងថាគាត់គិតបែបណាសប្បាយចិត្តទេដែលឃើញខ្ញុំអញ្ចឹងចាចុះឡើងម្ដាយម្ដាយប្អូនមិនហីចានៅពេលដែលគាត់ឈឺធ្ងន់ហើយបងបានជួយគាត់អញ្ចឹងអឺឥឡូវនេះក៏បានទូស្រាលទូស្រាលបាទខ្លាយបងប៉ុន្តែខ្ញុំនៅតែបន្តមើលគាត់ដោយសារជំងឺរបស់គាត់មាន4ទៅ5មុខចាយល់ចាបាទមានដូចជាទឹកនោមផ្អែមចាបាទហើយមានលើសឈាមចាមានទលាកថ្លើមចាខ្លាញ់រុំអេដូងចាបាទហើយជំងឺគាត់នេះគឺយើងត្រូវតែមើលថែខ្លាំងមែនតើសំខាន់បំផុតគឺពេទ្យគាត់ប្រាប់ថាត្រូវតមនេះតមឲ្យជួយធ្វើអីចាបន្តទៅមន្ទីរពេទ្យជារៀងរាល់ខែเนาะ2ខែខ្ញុំទៅម្ដងចាហើយចំណាយលុយច្រើនទេ2ខែខ្ញុំបើកឆ្នាំមកគាត់ទាំងការធ្វើដំណើរ2ខែខ្ញុំចំណាយ400ដុល្លារអូបាទក្នុងការចំណាយរបស់ខ្ញុំផ្ទាល់បងប្អូនរបស់ខ្ញុំអត់មានអ្នកណាគេទេគឺខ្ញុំជាអ្នករាប់រងហើយទាំងការឆ្លៃចាយវាទាំងគ្រួសារគឺខ្ញុំអ្នកទៅដល់គ្រួសារទាំងអស់ហើយខ្លួនខ្ញុំធ្វើការពេលខ្លះឲ្យមានបានពេលគេបាទមានពេលគេសម្រាប់សុខចិត្តធ្វើការហត់បាទទាំងថ្ងៃទាំងយប់កន្លែងការងារដែលទទួលខ្ញុំធ្វើការគាត់ក៏បានដឹងដែរចា៎បាទថាខ្ញុំធ្វើការរបៀបម៉េចថាក្នុងរយៈពេល1ខែខ្ញុំសម្រាប់បានប្រមាណថ្ងៃក្នុងការថតពេលដែលថតម្ចាស់ប្រតិកម្មគាត់បានដឹងតែនៅក្នុងម្ដងស្ថានីយ៍ទទួលគាត់ថាសិតឲ្យបានគេយមុខនេះខ្ញុំថាបងយប់មិញខ្ញុំចេញធ្វើការម៉ោង3បំភ្លឺម៉ោង6ខ្ញុំលើកទៅថតគ្រប់កន្លែង1ខែបងគិតមើលខ្ញុំគេងបានប្រមាណម៉ោង5ម៉ោងបាក់រូបបាក់ឆោមប៉ះពាល់សុខភាពច្រើនណាស់គឺប៉ះពាល់ខ្លាំងមែនតើហើយខ្ញុំនៅសល់តែជំងឺទេពេលខ្លះចា៎បាទអូខេយើងនៅមានរឿងរ៉ាវច្រើនទៀតដែលតកតូនទៅនឹងចៅរឿងកំពុងតែក្តៅកគុករបស់ចាប្អូនបញ្ញសិទ្ធជួបគ្នាវគ្គក្រោយជាបន្តនៅពេលនេះសូមសម្រាប់មួយផ្លែតសិនបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េ
បាកាលើកពិភេសជ្ជៈផ្ទុយកម្លាំងរាល់អតិថិជនដែលសាងសង់គេហដ្ឋានថ្មីប្រកាសជាចង់បាននូវសំណង់ដែលមានសោភ័ណភាពស្រស់ស្អាតនិងគុណភាពយូរអង្វែងដូចនេះក្រុមហ៊ុនហ៊ូជាបាននាំចូលនូវផលិតផលម៉ាកល្បីៗដូចជាការ៉ូជញ្ជាំងការ៉ូបានក្បឿងសេរ៉ាមិចម៉ាក MC ម៉ាឡេស៊ីនិងសម្ភារៈបន្ទប់ទឹកម៉ាក Excel យើងខ្ញុំមានបុគ្គលិកជំនាញទាំង5សាខារងចាំស្វាគមន៍លោកអ្នកដោយក្តីរីករាយព័ត៌មានបន្ថែមសូមតាក់ទងតាមទូរស័ព្ទលេខ077 500 03ដងក្រុមហ៊ុនហ៊ូជាអ្វីក៏មានចង់បានស្បែកមុខសភ្លឺមករលោងតាមបែបធម្មជាតិដែរទេវិតាបៃជម្រើសពីធម្មជាតិដើម្បីស្បែកមុខសភ្លឺមករលោងពីស្រទាប់ខាងក្នុង Mega We Care